គណៈកម្មការគណៈកម្មការដោះស្រាយវិវាទកោតកម្មនិងបាតកម្មបាទដឹកនាំដោយអៃដមវងសវណ្ណបាទអគ្គបាទលេខាធិការអគ្គលេខាធិការរងដោះស្រាយកោតកម្មនិងបាតកម្មនៃក្រសួងកាងាបាទរួមជាមួយនឹងលោកប្រាជសីហាអាបារងខណ្ឌសីកាណាតំណាងដល់ខ្ពង់ពោះដល់លោកជាពិសីដែលជាអាបាខណ្ឌបាទតំណាងដល់ខ្ពង់ពោះណាបាទហើយនៅក្នុងការដោះស្រាយនោះក៏មានបើកប្រាក់បូរេទៀនរបស់រាជរដ្ឋាភិបាលយើងមិនអញ្ចឹងណាប្រាក់បូរេប្រទៀននឹងមានន័យថាបើកមុនអញ្ចឹងណាបាទតាមការលោកបាទបើកមុនបាទធម្មតាទេបាទជំរាបបងប្អូនជួនកាលបងប្អូនខ្លះចេះឆ្ងល់បូរេប្រទៀនយ៉ាងម៉េចបូរេប្រទៀនរាជរដ្ឋាភិបាលមានន័យថាថវិកាបើកមុនយើងយកពីរដ្ឋាភិបាលបើកមុនគោលការណ៍ហ្នឹងបានក្រសួងកាងារទៅដោះស្រាយជាមួយនឹងម្ចាស់ក្រុមហ៊ុនវិញបាទម្ចាស់រោងចក្រវិញបាទនៅក្នុងនោះកម្មកកម្មការនេះសរុបនៅក្នុងនោះមាន498នាក់នៅក្នុងរោងចក្រនៅរោងចក្រយើងតៃយ៉ាងឯងតៃយ៉ាងបាទតៃយ៉ាងតៃយ៉ាងបាទតៃយ៉ាងនៅតាមបណ្ដោយផ្លូវជាតិលេខ5បាទនៅភូមិមិត្តភាពសង្កាត់រិស័យកាខណ្ឌរិស័យកាបាទការយើងការបើកនោះពីដំណាក់កាលអញ្ចឹងសូមថ្លែងអំណរគុណអៃដមបាទវងសវណ្ណក៏ដូចជាលោកប្រាជសីហាបាទគាត់ចំណាយពេលវេលាចុងសប្តាហ៍របស់លោកដើម្បីបម្រើជូនកម្មករកម្មការីដែលគាត់ធ្វើបាតកម្មយូរណាស់មកហើយដើម្បីទៀមទាយកប្រាក់បាទគាត់នៅ5ថ្ងៃ5ភ្លៀងហើយកងកម្លាំងយើងក៏ការពារដែរបាទធម្មតាតើគាត់នៅនឹងមិនត្រូវការពីពួកគាត់ហើយសូមគាត់បង្កើតបកបរិយាកាសមួយឲ្យអាប់អួរទៅវាពិបាកអញ្ចឹងតើមានកងកម្លាំងអញ្ចឹងសូមអរគុណកងកម្លាំងក៏ដូចជាលោកណាក់ក៏ជាចំណិតជើងល្អដែរជើងល្អនេះបានទេជើងស្អាតជើងស្អាតហ្នឹងហើយនេះជាសំណាងរបស់កម្មកកម្មការនេះដែលខាងអាបាលខាងក៏ដូចជាអៃដមវងសវណ្ណបាទជាអគ្គលេខាធិការរងដោះស្រាយកោតកម្មនិងបាតកម្មនៃក្រសួងកាងារនេះសូមអបអបសាទរជូនអៃដមក៏ដូចជាអបអបសាទរលោកសេហាដែលចំណាយពេលវេលាដ៏មានតម្លៃរបស់លោកនៅពេលចុងសប្តាហ៍នេះនឹងហើយបានគេហៅថាបុគ្គលមន្ត្រីល្អមិនមន្ត្រីជើង10ទេណាបាទមន្ត្រីជើង2ទេបាទមន្ត្រីជើង2សូមអរគុណបាទពីខ្ញុំបាទសែនបារាជាមួយនឹងលោកម៉ែនស៊ីជីតាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកងកម្លាំងដែលក៏តែងតែការពារបាទដល់ពួកកម្មករកម្មការនេះឲ្យបានសុខសប្បាយទាំងអស់គ្នាជោគជ័យទាំងអស់គ្នាបាទអរគុណបាទហ្នឹងហើយអញ្ចឹងឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅដល់រាជរដ្ឋាភិបាលបាទខ្ញុំក៏អរគុណដែរយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលពីដំណោះស្រាយនេះចេញចេញបាទអញ្ចឹងបើរាជរដ្ឋាភិបាលពង្រឹងកតោយទីក៏ដោះស្រាយអត់ចេញដែរចេញទេបាទព្រោះថាតើតែមានប័ណ្ណបញ្ជាឲ្យត្រូវតែធ្វើយ៉ាងណាយកប្រាក់បរិយាពីទីរដ្ឋបាទយករដ្ឋាភិបាលក៏កម្មការនិមន្តបាទហើយចាំគិតគូរគ្នាទៅទៀតបាទនេះហើយជាការធានាការខុសត្រូវសម្រាប់ថ្នាក់ដឹកនាំសម្រាប់រាជរដ្ឋាភិបាលកម្ពុជាយើងត្រូវតែធ្វើអញ្ចឹងបាទត្រូវតែធ្វើអញ្ចឹងត្រូវដោះស្រាយជូនកម្មកកម្មការនេះគោលនយោបាយរបស់សម្ដេចតេជោគាត់ឥឡូវគាត់រឹតបន្តឹងខ្លាំងណាស់បាទបាទអត់ឲ្យមានភាពរញ៉េរញ៉ៃកើតឡើងនៅក្នុងរោងចក្រណាមួយបាទសប្ដាហ៍ថ្ងៃនេះសម្ដេចលោកតែងតែសួរសុខទុក្ខជារៀងរាល់សប្ដាហ៍ដែរណាទៅដល់កម្មកកម្មការនេះគ្រប់ខេត្តក្រុងទាំងអស់គោលនយោបាយរបស់សម្ដេចតែងតែគិតដល់ប្រជាពលរដ្ឋក៏តែងតែគិតដល់កម្មកកម្មការនេះផង